រឿងផ្លែប៉ោមមាសសម័យមួយក្នុងគោឆ្ងាយមួយមានដើមឈើធំមួយនៅក្នុងសួនរាជនេះមិនមែនជាដើមឈើធម្មតាទេវាបានបង្កើតផ្លែប៉ោមពណ៌មាសមួយផ្លែរាល់100ឆ្នាំម្ដងរឿងព្រេងនិទានថាអ្នកណាដែលបានញ៉ាំផ្លែប៉ោមមាសនឹងមានបំណងប្រាថ្នាដ៏ធំបំផុតពីចិត្តរបស់ខ្លួនថ្ងៃមួយទីបំផុតផ្លែប៉ោមមាសបានទុំភ្លឺដូចព្រះអាទិត្យនគរទាំងមូលបានប្រមូលផ្ដុំគ្នាដើម្បីមើលថានរណានឹងស័ក្តិសមនឹងវេទមន្តរបស់ខ្លួនព្រះនាង Evelyn ដែលមានចិត្តសប្បុរសដែលជាបុត្រីពៅរបស់ស្ដេច Aldred ដែលមានប្រាជ្ញាបានមើលពីយកនាងមិនដែលប្រាថ្នាចង់បានទ្រព្យសម្បត្តិឬអំណាចឡើយមានតែរាជាណាចក្ររបស់នាងប៉ុណ្ណោះដែលមានសន្តិភាពនិងសុភមង្គលប៉ុន្តែម្ចាស់ក្ត្រីដែលជាម្ដាយចុងរបស់ Evelyn មានផែនការផ្សេងទៀតនាងប្រាថ្នាចង់បានភាពក្មេងជាងវ័យនិងសម្រស់ជារៀងរហូតហើយនាងបានតាំងចិត្តទាមទារយកផ្លែប៉ោមនេះសម្រាប់ខ្លួននាងផ្ទាល់នៅក្រោមគម្របពេលយប់នាងបានចូលទៅក្នុងសួនច្បារហើយបេះផ្លែមាសពីដើមឈើពិសិដ្ឋពេលនាងហៀបនឹងខាំខ្យល់បក់បោកពេញផ្ទៃមេឃផ្លែប៉ោមបានរអិលចេញពីដៃរបស់នាងហើយរមៀលចូលទៅក្នុងព្រៃព្រះមហាក្សត្រិយានីដកដង្ហើមធំដោយភាពភ័យរន្ធត់នៅពេលដែលមានរូបតូចពាក់អាវធំមួយបានលើកពីឡើងវាជាស្ត្រីសុំទានចាស់ម្ចាស់ស្ត្រីបានអង្វរដោយបិទបាំងការអស់សង្ឃឹមរបស់នាងថាយោសូមមេត្តាក៏ផ្លែប៉ោមនោះជារបស់ខ្ញុំស្ត្រីអ្នកសុំទានញឹមតើលោកម្ចាស់ប្រាប់ខ្ញុំថាតើអ្នកពិតជាចង់បានអ្វីព្រះមហាក្សត្រិយានីស្ទាក់ស្ទើររួចមានព្រះបន្ទូលថាយុវវ័យនិងសម្រស់ដ៏អស់កលឹបជានិច្ចអ្នកសុំទានមកក្បាលក៏ល្អណាស់ខំយកឈ្នះដោយការលោភលន់ម្ចាស់ក្ត្រីបានខំផ្លែប៉ោមពន្លឺចែងចាំងហុំពត់នាងហើយមួយសន្ទុះនាងមានអារម្មណ៍ថាដូចជាបំណងប្រាថ្នារបស់នាងបានសម្រេចប៉ុន្តែបន្ទាប់មកការឆ្លុះបញ្ចាំងរបស់នាងនៅក្នុងប្រភពទឹកនៃសួនច្បារបានផ្លាស់ប្ដូរជំនួសឲ្យសម្រស់ក្មេងជាងវ័យបែរទៅជាស្ត្រីចាស់ទ្រុឌទ្រោមស្ត្រីសុំទានរូបនេះបាននិយាយថាអ្នកប្រាថ្នាចង់បានភាពក្មេងជារៀងរហូតប៉ុន្តែមានតែក្នុងចិត្តរបស់អ្នកប៉ុណ្ណោះហើយការលោភលន់បានធ្វើឲ្យអ្នកចាស់ជាងមុនព្រះមហាក្សត្រិយានីយំសោកហើយរត់ចេញមិនដែលឃើញទៀតទេនៅព្រឹកបន្ទាប់ផ្លែប៉ោមត្រូវបានរកឃើញនៅក្នុងដៃរបស់ម្ចាស់ក្ត្រី Evelyn នាងបានក្រឡេកមើលវាដោយយកចិត្តទុកដាក់ហើយធ្វើតាមបំណងប្រាថ្នារបស់នាងមិនមែនសម្រាប់ខ្លួននាងទេប៉ុន្តែសម្រាប់សុខុមាលភាពរបស់ប្រជាជនរបស់នាងផ្លែប៉ោមមាសបានរេឡើងម្ដងទៀតហើយចាប់ពីថ្ងៃនោះទៅនគរបានរីកចម្រើនដោយចិត្តសប្បុរសប្រាជ្ញានិងសន្តិភាពដូច្នេះហើយព្រេងនិទាននៃផ្លែប៉ោមមាសបានបន្តមិនមែនជាអំណោយនៃអំណាចនោះទេប៉ុន្តែជាការសាកល្បងនៃចិត្តរបស់មនុស្សម្នាក់ចុងបញ្ចប់